បន្ទាប់ពីបានខកខានអស្សរយៈពេល8ឆ្នាំមកធ្នាក់ដឹកនាំនៃប្រទេសសមាជិកអឺរ៉ុបនិងក្រមប្រទេសនៅអាមេរិកឡាទីននិងកា ريب ហៅកាត់សេឡាបានជួបគ្នាជាថ្មីតែជំនួបលើកនេះបានធ្វើឡើងនៅក្នុងប្រតិបត្តិមួយមិនដូចគ្នានឹងជំនួបចុងក្រោយកាលពីឆ្នាំ2015ទេក្នុងរយៈពេល8ឆ្នាំកន្លងទៅនេះមានរឿងរ៉ាវច្រើនណាស់ដែលបានកើតឡើងនៅក្នុងលោកនយោបាយរួម និងនៅក្នុងសហភាពអឺរ៉ុបរួមទាំងនៅតំបន់អាមេរិកឡាទីននិងការ៉ៃបនិយាយដោយឡែកស្ពតថ្ងៃនឹងក្រោយពីការចាក់ចែងរបស់ប្រទេសអង់គ្លេសក្នុងឆ្នាំ2021មកសហភាពអឺរ៉ុបនៅសល់សមាជិកតែ27ប្រទេសប៉ុណ្ណោះមួយវិញទៀតប្រទេសសមាជិកអឺរ៉ុបខ្លះក៏មានការផ្លាស់ប្ដូរតំណែងដឹកនាំរបស់ខ្លួនងាររយៈពេល8ឆ្នាំចុងក្រោយនេះ ករណីដូចគ្នានេះក៏មាននៅតាមបណ្ដាប្រទេសនៅក្នុងតំបន់អាមេរិកឡាទីនឬកា ريب ដែរក៏ប៉ុន្តែព្រឹត្តិការណ៍មួយដែលកំពុងលេចធ្លោខ្លាំងมันអាចក៏บางផ្នែកណានាបាននៅពេលនេះគឺការផ្ទុះสงครามនៅលើទឹកដីអារ៉បដែលគេស្គាល់ជាสงครามរុស្ស៊ី-ឈ្លានពានអ៊ុយក្រែន ដូចនេះសម្រាប់សហភាពអរុបនិងសហគមន៍សេលៈកិច្ចប្រជុំកំពូលពេលនេះជាឱកាសមួយដើម្បីព្យាយាមស្ដារនិងស្រោចស្រង់ត្រឡប់វិញនៅពេលវេលាដែលបានបាត់បង់ក្នុងរយៈពេល8ឆ្នាំកន្លងទៅតែបើតាមមើលទៅអ្វីៗហាក់មិនងាយស្រួលទេដើម្បីអាចឲ្យតំបន់ឬប្លុកទាំងពីរនិយាយចោះសំរងគ្នាបានខុសពីសហភាពអរុបសហគមន៍សេលៈគ្មានលេខាធិការឋាន នឹងបំពែកដោយប្រធានបដូវេនអវតមានរចនាសម្ព័ន្ធដោយសហភាពអឺរ៉ុបបានធ្វើឲ្យសហគមន៍សេលាក់ពិបាកវិจัยសម្លេងតែមួយព្រោះប្រទេសនីមួយនីមួយបានដាក់ចេញនៅសម្ដៅរឿងរៀងខ្លួននេះជាបញ្ហាមួយដែលបានធ្វើឲ្យការចរចាជួបការលំបាកស្មុគស្មាញអូបန်ឡាយនឹងអាចគ្មានច្រកចេញបញ្ហាបន្ទាប់ទៀត ប្រធានរឿងជំរងចម្រាស់រវាងដំបន់ទាំងពីរមានចរន្តរពំអោះមូលហេតុគឺสงครามរុស្ស៊ីឈ្លានពានអ៊ុយក្រែនឯងសហភាពអឺរ៉ុបเตรียมទាឲ្យដាក់បញ្ចូលការដកលទួសสงครามរុស្ស៊ីឈ្លានពានអ៊ុយក្រែនទៅក្នុងសេចក្តីថ្លែងការរួមតែបណ្ដាប្រទេសនៅអាមេរិកខាងត្បូងនិយាយមិនចុះសម្រុងគ្នា ចំណែកប្រទេសមួយចំនួននៅក្នុងសហគមន៍សេឡាក់ដែលបានបោះឆ្នោតគាំទ្រសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិដើម្បីដកលទូសង្គ្រាមមួយនេះក៏មិនចង់ធ្វើអ្វីឲ្យលឺពីនេះដែរក្រុមភ្នាក់ងារសម្ងាត់របស់ក្រមប្រទេសនៅអាមេរិកឡាទីននិងការ៉ៃបសង្គ្រាមអ៊ុយក្រែនជាសង្គ្រាមរបស់អឺរ៉ុបសត្វសាទ ជាស្ដែងប្រទេសប្រេស៊ីលបានបដិសេធមិនផ្ដល់អាវុធឲ្យអ៊ុយក្រែនឬមួយក៏ដាក់តន្តកម្មប្រឆាំងរុស្ស៊ីទេនៅក្នុងសង្កេតការគ្លៃនាប្រកថ្ងៃច័ន្ទទី17កក្កដាប្រធាននាយកប្រទេសប្រេស៊ីលលោកលូឡាមិនបាននិយាយឈ្មោះអ៊ុយក្រែនសូម្បីតែមួយម៉ាត់ប្រធានរឿងដែលលោកលូឡាបានបដោតខ្លាំងជាងគេគឺបញ្ហាអាកាសវិទ្យាមិនតែងទៅនៅផ្ទៃក្នុងសហគមន៍សេឡាក់ គេເຄີຍមានប្រទេសគាំទ្ររុស្ស៊ីដោយចំហដូចយ៉ាងនីការ៉ាហ្កាគុយបាឬវេណេស៊ុយអេឡាសម្រាប់ក្រុមប្រទេសទាំងនេះការថ្កោលទោសរុស្ស៊ីជារឿងនឹកស្មានមិនដល់នឹងមិនអាចទៅរួចតតែសោះចំណែកប្រទេសផ្សេងទៀតដូចយ៉ាងអ៊ុយរូហ្គៃឈីលីឬកូស្តារីកាបានថ្កោលទោសលើសង្រ្គាមរុស្ស៊ីឆ្លៀនពីអ៊ុយក្រែនមែនតែបានធ្វើដោយមិនចេញមុខជាចំហ ដូចនេះនៅក្នុងសង្គ្រាមអ៊ុយក្រែននេះសហភាពអឺរ៉ុបមិនសូវសង្ឃឹមនិងប្រហែលពិបាកបញ្ចុះបបញ្ចូលឲ្យក្រុមប្រទេសនៅតំបន់អាមេរិកឡាទីននិងការ៉ៃបបែកមុខប្រឆាំងរុស្ស៊ីជាចំហផ្ទុយទៅវិញប្លុកទាំងពីរអាចបដោតច្រើនលើប្រធានរឿងសេដ្ឋកិច្ចរវាងគ្នាក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះការដោះដូររវាងសហភាពអឺរ៉ុបនិងសហគមន៍សេឡាក់បានកើនឡើងចំនួន40%ទុនតឹមគ្នានេះ សហភាពអឺរ៉ុបបានเตรียมកញ្ចប់លុយចំនួន10,000លៀនអឺរ៉ូសម្រាប់ដំបង់នៅក្នុងក្របខ័ណ្ឌនៃនយោបាយដែលសហភាពអឺរ៉ុបហៅ Global Gateway គម្រោង Global Gateway នេះមានប្រមាណ108គម្រោងអភិវឌ្ឍដែលផ្តោតលើផ្នែកហេដ្ឋារចនាសម្ព័ន្ធធម្មពលបៃតងនិងឌីជីថល គូបញ្ជាក់ថាសហភាពអឺរ៉ុបបានបង្កើតអមមានគម្រោង Global Gateway នេះឡើងដើម្បីប្រឆាំងទប់និងគំរងផ្លូវនិងខ្សែក្រវ៉ាត់របស់ចិននៅអាមេរិកឡាទីនទោះជាយ៉ាងនេះក្តីនៅមានកិច្ចព្រមព្រៀងពាណិជ្ជកម្មជាច្រើនដែលកំពុងបន្តជាប់គាំងនិងអូសបន្លាយមកដល់សប្តាហ៍ថ្មីចះស្ដែងកិច្ចព្រមព្រៀងដោះដូរសេរីរវាងសហភាពអឺរ៉ុបនិងមេកូស៊ិកដែលមានប្រទេសប្រេស៊ីលអាហ្សង់ទីន អយរូហ្គៃនិងប៉ារ៉ាហ្គៃកិច្ចព្រមព្រៀងមួយនេះត្រូវបានចុះហត្ថលេខាក្នុងឆ្នាំ2019ក្រោយពីបានចរចាជាង20ឆ្នាំតែនៅមិនទាន់បានឲ្យសេចក្តីបាននៅឡើយទេ។សរុបមកមានប្រធានរឿងជាច្រើនដែលសហភាពអឺរ៉ុបនិងក្រុមប្រទេសនៅតំបន់អាមេរិកឡាទីននិងតំបន់កា ريب ត្រីជោគជ័យគ្នា។ តែអ្វីដែលសំខាន់នៅចំពោះមុខបន្ទោបៀបបានខកខានมันបានជួបគ្នាអររយៈពេល8ឆ្នាំគឺការស្វែងយល់គ្នានិងការបង្កើតឲ្យមានបរិយាកាសទុកចិត្តគ្នាទៅវិញទៅមក RF I FF